បងប្អូនគ្នាស្វាគមន៍យុថ្មីមកកាន Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ online បងប្អូនអ្នកអាចចូលទៅកាន Channel សមាគម YouTube កម្ពុជាបានដើម្បី click subscribe ចុច notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បាទបើសិនជាបងប្អូនគ្នាចង់សិក្សាពាក់ព័ន្ធនឹង YouTube សូមចូលមកកាន playlist របស់ Channel សមាគម YouTube កម្ពុជាដែលចូលទៅកាន់ផ្នែក computer ឬក៏ផ្នែកទូរស័ព្ទដៃបាទសម្រាប់ computer បងប្អូនសូមចូលទៅកាន playlist សម្រាប់ computerសម្រាប់បងប្អូនអ្នកដែលប្រើប្រាស់ទូរស័ព្ទដៃសូមចូលទៅកាន់ playlist ទូរស័ព្ទដៃបើសិនជាបងប្អូនអ្នកមានបញ្ហាពាក់ព័ន្ធនឹង copyright ឬក៏មានបញ្ហាផ្សេងៗសូមចូលទៅកាន់ YouTube solution ករណីចង់ដឹងពាក់ព័ន្ធ policy របស់ YouTube សូមចូលកាន់ YouTube policy ករណីបងប្អូនអ្នកចង់ការពារ channel ការពារ email សូមចូលកាន់ security two step បាទករណីបងប្អូនអ្នកគ្រប់4000ម៉ោង1000 subscribe សូមចូលមកកាន់របៀបស្នើសុំរកលុយអរគុណច្រើននេះគឺជាការបង្រៀន YouTube សម្រាប់បងប្អូនអ្នកហើយជាការបែងចែកផ្នែកមួយតាមជំនាញនឹងអ្វីដែលបងប្អូនមានណាអូខេអរគុណច្រើនខ្ញុំគ្រាន់តែទឹកនោមបងប្អូនឲ្យដើម្បីភាពជោគជ័យដើម្បីបញ្ជាការមានបញ្ហានៅលើប្រព័ន្ធ YouTube សំខាន់ផលិតវីដេអូឲ្យ original វីដេអូទាក់ទាញអ្នកមើលផ្ដល់ផលប្រយោជន៍ដល់អ្នកទស្សនាបាទអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំសូមណែនាំ Channel បាទ2 4 6 7 Channel សម្រាប់បងប្អូនអរគ្នាដែលនឹងទទួល Subscribe ពីម្ចាស់ Channel ផងដែរបាទ Channel ទី1ឈ្មោះថារដ្ឋាពេជ្របាទរដ្ឋាភិបាលគឺជាឆានែលមួយដែលចែករំលែកពាក់ព័ន្ធនឹងវីដេអូកំសាន្តដែលបងប្រុសគឺនៅប្រទេសជប៉ុនបាទថ្ងៃនេះយើងទៅដើរលេងនៅជប៉ុនម្ដងបាទអូខេឥឡូវការរៀបចំឆានែលរបស់គាត់គឺរៀបចំស្អាតជាមួយនឹង header បាទបាទដាក់តែប៉ុណ្្នឹងក៏បានដែរបងប្អូនគ្នាគឺបញ្ជាក់ថាការចែករំលែកវីដេអូកំសាន្តផ្សេងផ្សេងបាទឈ្មោះថារដ្ឋាភិបាលបាទអញ្ចឹងកន្លែង trailer នេះគឺគាត់ធ្វើបានល្អជាមួយនឹង new subscriber គឺឃើញវីដេអូនេះហើយជាមួយនឹង uploadបាទជាមួយ popular តើតាក្នុង channel គាត់មានវីដេអូអ្វីដែល popular ជាងគេបាទពេលខ្លះគាត់មិនដឹងថាផុសវីដេអូអីទេពីមុនមិនដឹងថា YouTube រកលុយបានឬមិនបានទេធ្វើសំខាន់គឺការ upload វីដេអូចូលទៅកាន់ YouTube ដើម្បីជាការកំសាន្តដើម្បីចែករំលែកដល់បងប្អូនគាត់នៅស្រុកខ្មែរឬក៏ចែកមិត្តភក្តិគាត់ដើម្បីភាពរីករាយដូចជាការដំណើរថាទេសចរនៅប្រទេសជប៉ុនប្រទេសគេយ៉ាងម៉េចអញ្ចឹងគឺការចែករំលែកប៉ុន្តែនៅពេលបច្ចុប្បន្នគាត់មកតាក់ទងជាមួយ channel សមាគមកម្ពុជាបាទសូមខ្លាយជា sponsor ក៏ដូចជា promote នៅ channel ដើម្បីឲ្យបងប្អូនរបស់នេះស្គាល់បាទធ្វើវីដេអូសម្រាប់កំសាន្តទេប៉ុន្តែពេលនេះបដូរការកំសាន្តទៅជាការរកលុយជាមួយ YouTube បាទឥឡូវកំពុងតែឈានចូលទៅកាន់ការ promote channel ដើម្បីទទួលបាន subscribe ច្រើនដើម្បីគ្រប់4000ម៉ោងហើយយើងមើល channel គាត់ចាប់ដើមផុសណាតាំងពី6ខែមុនបាទ 4K 2K 100 view ជាងកាលណាយើងអត់សូវផុស audience យើងភ្លេចមុខអញ្ចឹងធ្វើឲ្យ view ធ្លាក់ម្ដងតិចតិចបាទអូខេបន្តឥឡូវយើងមើលវីដេអូរបស់គាត់អញ្ចឹងការរៀបចំ channel របស់គាត់បាទអូខេជាមួយនឹង thumbnail បាទ thumbnail នេះក៏ហៅថា copyright ដែរបងប្អូនណា copyright thumbnail គឺយើងនៅក្នុងរូបវីដេអូយើងសតតែម្ដងអាក៏ copyright thumbnail បាទអា copyright វីដេអូផ្សេង copyright thumbnail ផ្សេងហើយមួយទៀតគេហៅ copyright ឈ្មោះជាមួយនឹង copyright ចំណងជើងបាទមានច្រើនណាស់បងប្អូនករណីបាទអូខេឥឡូវយើងមើល playlist អញ្ចឹង playlist គាត់គឺមានតែ traveling in Korea Oh my god ស្មានតែជប៉ុនកូរ៉េតើបាទអរគុណមានជប៉ុនទេបងប្អូនណាខ្ញុំស្មានតែជប៉ុននេះរូបភាពនេះស្មាននៅជប៉ុនតើបាទគឺនៅប្រទេសកូរ៉េបាទអញ្ចឹងគ្រូដុល្លារអត់បានមើលមុនទេអសិលស្រ័យណាគឺបើកមកបញ្យល់យល់តែម្ដងបាទថាមិនថាឲ្យសំខាន់គឺបងប្អូនអរគ្នាមើលវីដេអូគេមើលឲ្យយល់បាទអញ្ចឹងបានយើងប្រាប់ថានេះប៉ុន្តែ location ដាក់នៅ Thailand បាទអញ្ចឹងកន្លែងនេះយើងអាច about នេះយើងបញ្ជាក់ថាវីដេអូយើងនិយាយពីអីអញ្ចឹងណាសូមចូលទៅខាង customization ហើយយើងដាក់កន្លែង about អូខេកន្លែង about ណាហើយយើងអាចដូរប្រទេសបើសិនជា pro នៅប្រទេសកូរ៉េសូមដាក់ប្រទេសកូរ៉េក៏បានដែរព្រោះកូរ៉េគឺជាតំបន់មួយដែលអាចរកលុយបានច្រើនបាទមិនថាដាក់ Thailand ដាក់ Malaysia ដាក់ Singapore ដាក់អីទេគឺរកលុយបានធម្មតាប៉ុន្តែយល់ល្អយើងនៅកូរ៉េដាក់កូរ៉េទៅល្អជាងបាទអរគុណច្រើនរកលុយបានដូចគ្នាណាហើយសួរថាដូរប្រទេសមានបញ្ហាប៉ះពាល់ដល់ channel អត់អត់ទេណាអត់ប៉ះពាល់អីទេប៉ុន្តែអ្នកដែលមានមោទឆាយកុំលេងប្រេះផ្ដាស់អីគឺទុកវាចោលអញ្ចឹងទៅសួរថាដូរបានអត់ដូរបានប៉ុន្តែកុំដូរច្រើនពេកជុំកាអូនៅឃើញប្រទេសនេះនៅឃើញប្រទេសនោះវាអត់សំខាន់តម្រូវថាប្រទេសណាបានលុយច្រើនទេសំខាន់គឺបើកកន្លែង location ហ្នឹងដើម្បីរកលុយជាមួយ YouTube តែមួយគត់បាទអ្វីដែលរកលុយច្រើននោះគឺសំខាន់ audience របស់យើងតើមកពីប្រទេសណាខ្លះហើយមានviewer ច្រើនកម្រិតណាសំខាន់ original វីដេអូហើយនឹងការប្រឹងប្រែងព្យាយាមផលិតវីដេអូដែលតាក់ទាញដែលផ្ដល់តម្លៃដល់អ្នកទស្សនាដល់អ្នកគ្រប់គ្រងវាមិនមែនផ្ដោតសំខាន់ថាប្រទេសណាទេតើនេះបាទ
គេសួរថាលោកគ្រូខ្ញុំចង់បានលុយច្រើនចង់បានប្រទេសណាចូលមើលច្រើនបាទអាមេរិកអឺរ៉ុបបារាំង USA កាណាដាសិង្ហបុរីម៉ាឡេស៊ីក៏សួរថាប្រទេសណាបានលុយច្រើនជាងគេបាទកុំគិតអញ្ចឹងគិតថាម៉េចធ្វើម៉េចឲ្យវីដេអូយើងមានគុណភាពជាមុនសិនបាទលុយនោះវានឹងមកដល់ខ្លួនឯងបាទអរគុណច្រើនគាត់បង្ហាញប៉ុណ្ណឹងអរគុណណាសំខាន់ថាគ្រប់គ្រងត្រង់នេះជាមួយរដ្ឋាភិបាលបងប្រុសឬក៏បងប្រុសនឹងប្រកល Subscribe ត្រឡប់មកវិញឲ្យបងប្អូនទាំងអស់គ្នាវិញតែម្ដងអរគុណច្រើននេះនៅប្រទេសកូរ៉េបាទឆ្នាំបន្ទាប់គឺឈ្មោះថា Dynam Melody បាទ Dynam Melody គឺជាឆ្នាំមួយដែលធ្វើអំពីចម្រៀងបាទអកកដងណាបងគ្នាលោកគ្រូអឺព្យាយាមផលិតនៅភ្លេងបែបគេហៅថាបែបដើមលំនាំដើមបងប្អូនណាទាំង Melody ទាំងគួរអីអាគួរមិនមិនអត់ចេះហ្នឹងពាក្យអរគុណច្រើនលោកគ្រូអត់ចេះធ្វើភ្លេងណាចេះស្ដាប់ភ្លេងបាទនិយាយទៅគឺសរសើរគាត់និងគ្រប់គាត់ណាបងប្រុសព្យាយាមផលិតនៅចម្រៀងដែលជាគេហៅថាទំនុកដើមបងប្អូននេះណាអត់វាច្រើនបើយើងស្ដាប់អកដងផ្សេងផ្សេងវាតែងតែភ្លាវបាត់នៅទំនុកដើមប៉ុន្តែលោកគ្រូព្យាយាមរក្សានៅទំនុកដើមបាទព្យាយាមមែនតើកុំឲ្យគេថាបាត់បងហើយបើសិនយើងស្ដាប់បទពីដើមពីដើមបើស្ដាប់ទៅវាអាចនឹងខូចភ្លេងព្រោះបទពីដើមគឺຕົកយូរបងប្អូននេះនៅលើថាសខ្មៅផងលើកាសែតផងយកមករត់បំលែងຕົកឡើងវិញអញ្ចឹងវាមានការឡាស់រអួជាមួយនឹងភ្លេងបបាក់យកច្រៀងតិចប៉ុន្តែនេះគឺលំនាំដើមអញ្ចឹងបងប្អូននេះអាចយកច្រៀងកំសាន្តនៅពេលបាទចិត្តដល់ហើយណារដូវគ្រីស្មាស់មួយបាទជួបជុំគ្រួសារបែបគេហៅថាបែបអឺរ៉ុបបាទហើយមួយទៀតគឺឆ្លងឆ្នាំតែម្ដងឆ្លងឆ្នាំគឺយើងចូលឆ្នាំសកលគឺយើងឈប់សម្រាកនៅផ្ទះអញ្ចឹងមានតែ Dina Melody ជួយបងប្អូនបានកំសាន្តណាបាទលោកគ្រូព្យាយាមមែនតើឥឡូវបានច្រើនបត់ឲ្យបងប្អូននេះណាហើយបើសិនជាចង់ច្រៀងស្រួលទេបងប្អូននេះសូមចូលកាន playlist របស់លោកគ្រូបាទបត់ប្រុសគឺបត់ប្រុស31បត់បាទហើយជាមួយនឹងបត់ស្រីគឺមាន20បត់ហើយបត់ឆ្លើយឆ្លងបាទបត់ឆ្លើយឆ្លងមានប៉ុន្មានបត់បងប្អូននេះបានបត់ឆ្លងឆ្លងមាន8បត់ណាពីអ្នកប្តីប្រពន្ធចាត់ការទៅ8បត់ហ្នឹងក៏បានអព្រឹកដែរបាទហើយមួយទៀតគឺពាក់ព័ន្ធនឹងបត់រួមបាទឆាឆាឆាជូរីចាប់អញ្ជីឡតអេអូខេអញ្ចឹងលោកគ្រូបែងចែកបានល្អសម្រាប់បងប្អូនអរគ្នាណាបាទហើយបើសិនជាចង់ច្រៀងស្ដាប់បត់គេហៅថា cover បែបហ្នឹងដែរបែបទាហាននេះកន្លែងនេះចម្រៀង cover បែបទាហានណាបាទអរគុណច្រើនសម្រាប់បងប្អូននេះហើយជូនពរសុខសប្បាយហើយជូនពររីករាយនៅថ្ងៃចុងឆ្នាំខាងមុខបងប្អូនណាសូមកុំភ្លេច Dina Melody ហើយលោកគ្រូក៏ទទួលសិស្សរៀនភ្លេងបងដែរបងប្អូនណាចង់តាក់ទងលោកគ្រូអាចតាក់ទងបានឥឡូវយើងមើលទីសិនបាទលោកគ្រូកន្លែងនេះសូមដាក់លេខទូរស័ព្ទលោកគ្រូបន្តិចណាយើងដាក់បានអត់ខុសគោលការណ៍ YouTube ទេអាចដាក់លេខទូរស័ព្ទដើម្បីឲ្យបងប្អូនយើងដែលគាត់ចង់រៀនភ្លេងគឺតាក់ទងលោកគ្រូតាមរយៈភ្លេងឬក៏គាត់ចង់ឲ្យសំណូមពរបងប្អូនអរគ្នាក៏អាចសំណូមពរលោកគ្រូបើសិនជានៅក្នុងការធ្វើភ្លេងរបស់គាត់មិនមានបទបងប្អូនអរគ្នាដែលចង់បានទេសូមធ្វើការសំណូមពរទៅលោកគ្រូបានថាលោកគ្រូខ្ញុំចង់បានបទនេះបាទពេញចិត្តមែនទែនបាទពេញចិត្តមែនទែនហើយសូមលោកគ្រូជួយផលិតមួយបទផងបាទថ្ងៃនេះគឺលោកគ្រូនឹងបញ្ចេញនៅបទមួយដែលហៅថាបទទឹកភ្នែកនាងរំចង់បាទនៅវេលាម៉ោង2នៅថ្ងៃនេះបាទមិនមាននរណាម្នាក់ធ្វើទេបងប្អូនអរគ្នានេះគឺជាការសំណូមពររបស់ខ្ញុំបាទផ្ទាល់បាទរំលឹកដល់គុណប៉ាខ្ញុំដែលគាត់ពេញចិត្តនៅបទនេះហើយលោកគ្រូនឹងផលិតបាទលោកគ្រូព្យាយាមស្រាវជ្រាវមកលំនាំដើមយកមកផលិតតែម្ដងបាទអរគុណលោកគ្រូបាទលើកដៃមរៀប10សម្រាប់ជូនលោកគ្រូបាទអរគុណលោកគ្រូហើយបងប្អូននេះកុំភ្លេចគ្រប់គ្រងលោកគ្រូទាំងអស់នេះដើម្បីទទួលបាន Subscribe ពីលោកគ្រូផ្ទាល់ណាបងប្អូនអរគ្នាបាទនឹងទទួលបានយូរនឹងឆាប់នឹងទទួលបានលោកគ្រូពេលខ្លះបាទថ្ងៃនេះក៏កណេកុំភ្លេចណាបន្ទាប់ពីចេញវីដេអូនេះបងប្អូននេះកុំភ្លេចចូលទៅ Subscribe ឆ្នាំគាត់មើលឲ្យបានបត់ពីរបត់ទៅបងប្អូននេះណាបាទស្ដាប់ភ្លេងកាត់ stress អរគុណបាទឆានែលបន្ទាប់គឺឈ្មោះថាសុខាមីឌាបាទសុខាមីឌាគឺជាឆានែលមួយដែលនៅប្រទេសកូរ៉េបងប្អូនដែលជាពលករយើងនៅប្រទេសកូរ៉េហើយគាត់ធ្វើ original song បាទធ្វើ play ឡើងវិញថ្មីនិពន្ធថ្មីហើយក៏មានការ cover មួយចំនួនដែរហើយបងប្រុសក៏ទទួលនៅសេវាកម្មផ្នែកផលិត original song ផងដែរបើសិនជាមើល about បាទ about នេះសូមបញ្ជាក់ណាបងសូមបញ្ជាក់ថាតើបងជិត channel ហ្នឹងធ្វើពីអីហើយអាចដាក់លេខតាក់ទងវាមិនមានៅប្រទេសកូរ៉េអញ្ចឹងយើងអាចតាក់ទងបាននិយាយទៅដាក់លេខទូរស័ព្ទមកខ្សែមកក៏អត់ប៉ះពាល់ដល់ channel យើងដែរអត់អីទេ
ហើយណាមួយយើងអាចតាក់ទងមិត្តភក្តិថ្មីក៏ដូចជាបងប្អូនយើងដែលគាត់ចង់ធ្វើ original playបើសិនជាបងប្អូនគ្នាគ្រប់គ្រងនៅវីដេអូគាត់ហើយពេញចិត្តនៅការធ្វើ playlist របស់គាត់បងប្អូនអាចតាក់ទងគាត់បានលិខិតម្ចាស់ channel ផ្ទាល់តែម្ដងបាទអរគុណកុំភ្លេច click subscribe ទាំងអស់គ្នាណាបាទ channel បន្ទាប់គឺឈ្មោះថា Green Hole Studio បាទ Green Hole Studio បាទមិនមែនជាការមិនមែន studio ទេណាអូខេបាទអញ្ចឹង channel Green Hole Studio គឺជាការចែករំលែកនៅបទពិសោធន៍មួយសម្រាប់វីដេអូអប់រំបាទ complaint បែបអប់រំបាទនេះគឺជាលោកតាគឺជាអ្នកដឹកនាំសម្ដែងជើងចាស់មួយរូបបងប្អូនខ្លះក៏ស្គាល់ប៉ុន្តែប្រជជនលោកតាប្រហែលជា700ហើយបងប្អូននេះបាទឥឡូវនេះគឺគេហៅថាអ្នកស្នងតំណែងអរគុណអញ្ចឹងកុំភ្លេចណាបងប្អូននេះគឺ Green Hole Studio នេះគឺបងប្អូននេះស្គាល់អ្នកដឹកនាំសម្ដែងអ្នកនិពន្ធបើមិនបងប្អូននេះចង់ផ្សព្វផ្សាយផលិតផលចង់តាក់ទងគាត់ផលិតនៅវីដេអូអាចតាក់ទងគាត់បានโอเคឥឡូវយើងមើលកន្លែង about អញ្ចឹងកន្លែង about នេះបងប្អូនគ្នាដែលមានសេវាកម្មផ្សេងផ្សេងសូមដាក់លេខទូរស័ព្ទមួយខ្សែដើម្បីឲ្យគេតាក់ទងអត់ខុសគោលការណ៍ទេហើយបើសិនជាអាចគឺនៅក្នុងវីដេអូរបស់យើងណាឥឡូវនេះយើងមើលក្នុងវីដេអូតើតើមានអ្វីខ្លះក្នុង description យើងអាចសរសេរបានពាក់ព័ន្ធនឹងវីដេអូផ្សេងផ្សេងឲ្យវា link គ្នាដើម្បីរក view បងណាបើសិនជាមានគេហៅថា link វីដេអូណាល្អល្អយើងដាក់ខាងក្រោមណាដាក់ចំណងជើងហើយដាក់ copy នេះអា copy link URL នេះបាទ copy link URL ដាក់កន្លែង description ហើយយើងដាក់ថាវីដេអូប្រឡែងបែបអប់រំឬក៏អូខេទទួលបានវីដេអូស្អីកណាទៅចំណងជើងរឿងហ្មងណាចំណេះចំណងជើងរឿងហើយយើងដាក់ copy អា URL នេះផាសចូលខាងក្រោមនេះតែម្ដងអញ្ចឹងវាទាញ view នៅពេលដែលគេពេញចិត្តពួកថាមានភាគ1ភាគ2ភាគ3អញ្ចឹងណាអញ្ចឹងយើងដាក់โอเคយើងដាក់បន្តបន្តគ្នាហើយណាមួយយើងអាចសរសេរថា thank you អរគុណសម្រាប់ការគ្រប់គ្រងហើយបើសិនជាចង់តាក់ទងខ្ញុំអាចតាក់ទងតាមរយៈទូរស័ព្ទឬក៏តាក់ទងតាមរយៈ Facebook page Facebook ផ្ទាល់ខ្លួនអត់ខុសទេកន្លែងហ្នឹងបាទអរគុណច្រើនបាទអរគុណណាសង្ឃឹមថាយល់បាទអរគុណច្រើនហើយបងប្អូនគ្នា complete control channel Green Hole Studio ទាំងអស់គ្នាដើម្បីទទួលបាន subscribe ពីម្ចាស់ channel បាទ channel បន្តគឺឈ្មោះថា reaction musicអេសប្លេងបាទបាទអញ្ចឹង channel នេះគឺធ្វើពីចម្រៀងបាទអញ្ចឹងកន្លែងនេះបើសិនជាយើងចង់ជោគជ័យសូមយកចម្រៀងបែបភ្លេង creative comment បាទ creative comment ណាខ្ញុំប្រាប់ឯង5ទៀតពាក់ព័ន្ធនឹងការធ្វើចម្រៀងបែបនេះសូមយក creative comment ហើយនៅក្នុង description យើងត្រូវបញ្ជាក់តើតើយើងយកបទភ្លេងនេះមកពីណា create music by សប្លេងបាទនេះគឺជាភ្លេងមកគេត្រូវអត់អញ្ចឹងយើងអត់អាចដាក់អញ្ចឹងបានទេបងបាទសិនជាបងយកមកពី YouTube Library សូមដាក់ YouTube Library ថាចំណងជើងអីអាចធីឈ្មោះអីហើយបើសិនជាយកមកពី Channel ផ្សេង Channel ផ្សេងគឺយើងយកបែប Creative Commons ហើយយើង copy អា description គេដាក់ចូលអញ្ចឹងនៅពេលដែលយើងស្នើសុំទៅទៅវា approve បើសិនជាមិនដាក់អញ្ចឹងទេគឺវានឹងជាប់ review content ព្រោះយើងយកវីដេអូគេមកប្រើប្រាស់ដោយមិនសុំការអនុញ្ញាតពីម្ចាស់ដើមបាទពាក់ព័ន្ធនឹង creative comment ម្ចាស់ដើមមិនឲ្យក៏យើងយកបានដែរសំខាន់យើងយក copy អាយុសំទោស description គេមកដាក់គឺការធ្វើបែបនេះខុសទាំងស្រុងអញ្ចឹងបើសិនជាចាំថាតើយើងយកមកពីណាសូមយកកន្លែងនឹងមកវិញឧទាហរណ៍តែ complete control channel reaction music x សុកលេងទាំងអស់គ្នាដើម្បីទទួលបាន subscribe ពីម្ចាស់ channel ហើយឥឡូវខ្ញុំសូមបង្ហាញបន្តិចពាក់ព័ន្ធនឹង creative comment អញ្ចឹងខ្ញុំសូម recommend channel មួយសម្រាប់បងប្អូនអរគ្នាដែលនឹងដឹងថាតើយើងយក creative comment ប្រភេទរបៀបម៉េចទើប approve បាទអរគុណឥឡូវយើងចូលមើលទាំងអស់គ្នាខ្ញុំ recommend ចូលទៅកាន់ channel មួយដែលហៅឈ្មោះថា Sam Official បាទ office CIL បាទ office បាទសេខុសហ្នឹងនេះ line នេះបាទអញ្ចឹង channel Sam Officer គឺជា channel មួយដែលធ្វើអំពីបែប creative comment ខ្ញុំសូមបង្ហាញបងប្អូនអរគ្នាហើយបើសិនជាបងប្អូនគាំទ្រ channel គាត់ក៏នឹងទទួលបាន subscribe ពីម្ចាស់ channel ផងដែរបាទអរគុណនេះគឺជា channel ផ្សេងផ្សេងរបស់គាត់បងប្អូនអាចស្គាល់គាត់និងតាក់ទងដើម្បីទទួលបាន subscribe កាន់តែច្រើនទៀតបងប្អូនគ្នាបាទការ recommend នេះគឺជាការ recommend សម្រាប់សម្រាប់បងប្អូនគ្នាឥឡូវខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងភ្លេងមួយចំនួនដែលយើងត្រូវយកបាទអូខេតោះឥឡូវយើងមើលទាំងអស់គ្នានេះវីដេអូបាទឥឡូវយើងមើលទាំងអស់គ្នាណានេះតោះឥឡូវយើងមើលចុចមួយបាទខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹង creative comment អញ្ចឹងកន្លែងនេះបងប្អូននេះសូមមើលវីដេអូគាត់ហើយយើងមើលខាងក្រោមយើងនឹងឃើញថាតើខុសប្លែកពីអីមិនខ្មិច
អូខេតោះឥឡូវយើងចុចទាំងអស់គ្នាចុចមកបន្តមកទៀតបងប្អូននឹងឃើញនេះជាបទភ្លេងថាតានាទីទីប្រហែលបទអីបទអីអានេះគឺយើងត្រូវដាក់អញ្ចឹងដើម្បីឲ្យអូឌីនយើងស្រួលមើលថាតាគាត់ពេញចិត្តបទអីក្នុង1ម៉ោងជាយកដល់ចំណងជើងអីណាប៉ុន្តែក្នុង description យើងអាចធ្វើបានលោកគ្រូសួរថាអានេះធ្វើមិនទៅទើបអាចធ្វើបានបាទយើងចុចនៅនាទីទី13:05ចាំនាទីទី13:05វានឹងខាមកដល់នាទី13:05រកឃើញបទនឹងតែម្ដងបាទ light and dark តោះនេះអញ្ចឹងនៅក្នុង description យើងអាចដាក់ជាម៉ោងបាទសិនជាម៉ោងចុច2:00ហ្នឹងមកគេហៅថាម៉ោងហើយអញ្ចឹងវានឹងរុញចូលទៅកាន់នាទីនឹងតែម្ដងតោះនេះត្រួតទេអត់ពិបាកទេប៉ុន្តែអ្វីដែលយើងចង់បង្ហាញកន្លែងហ្នឹងគឺកន្លែងនេះបងប្អូនណាអាទីនេះពាក់ព័ន្ធនឹង creative command បងប្អូននេះណាគឺយើងយកអញ្ចឹងតែម្ដងតោះនេះបាទនេះអាចិបែនមែននេះណាបងប្អូននេះគឺយកចឹងមកយកទៅដាក់តែម្ដងតោះនេះបាទហ្នឹងហើយកន្លែងហ្នឹងហើយកន្លែងខ្លះគេសរសេរឲ្យយើងយកតែម្ដងឬក៏នេះ credit who អូខេនេះនេះកន្លែងនេះតែម្ដងក៏បញ្ជាក់ខាងក្រោមនេះណានេះ credit who បើសិនជាបងប្អូននេះចង់យកភ្លេងហ្នឹង download ភ្លេងនេះយកទៅដាក់អញ្ចឹងយើងអាច copy នេះបាទ credit ណានេះបាទឬក៏តែប៉ុណ្្នេះទេបាទនេះម្ចាស់ដើមមានតែប៉ុណ្ណឹងទេបងប្អូននេះណានេះជាម្ចាស់ដើមបាទខាងក្រោមនេះគឺជាអ្នក editor បាទបងប្រុស Sam Officer គឺជាអ្នក editor ហើយយក link គាត់ទៅដាក់ក៏បានដែរដើម្បីលើកទៅចិត្តគាត់ឬក៏បងប្អូននេះគ្រាន់តែ copy ប៉ុណ្្នេះក៏បានដែរហ្នឹងហើយថាគេហៅថា credit ម្ចាស់ channel បាទគេហៅថាផ្ដល់តម្លៃដល់ម្ចាស់ដើមបងប្អូននេះហ្នឹងខ្ញុំចង់បញ្ជាក់ឡើងហ្នឹងបងប្អូនដែរចូលភ្លេងគេមកប្រើប្រាស់ហើយកន្លែងនេះសូមដាក់ជា creative comment review allow បាទគឺ allow សម្រាប់បងប្អូននេះដែលយកភ្លេងនេះទៅប្រើប្រាស់ឲ្យ complete យកអា credit នេះទៅដាក់ផងអញ្ចឹងបងប្រុសដែលប្រើប្រាស់ជាមួយ election music age play សូមបងធ្វើឡើងវិញបើសិនជាចាំថាភ្លេងនេះយកមកពីណាអញ្ចឹងសូមទៅរក channel ដើមដើម្បី copy URL មកគេដើម្បីដាក់ឈ្មោះ channel មកគេដើម្បីឲ្យទៅជា value មានថាធ្វើឲ្យវីដេអូនេះមានតម្លៃមានគុណភាពឡើងវិញបាទអរគុណសង្ឃឹមថានឹងធ្វើបានឬក៏បើសិនជាមិនចាំទេអញ្ចឹងវីដេអូផ្សេងផ្សេងបើសិនជាចង់ធ្វើបែបនេះត្រូវតែជាប្រភេទ creative comment បាទភ្លេងគេដាក់ថា license creative comment ចាំបងយកមកប្រើប្រាស់ហើយយើងយករូបភាពឬក៏វីដេអូ original របស់យើងហើយយើងយកភ្លេងនឹងទៅអមជាមួយនឹងវីដេអូរបស់យើងគឺ approve ធម្មតាប៉ុន្តែសូមដាក់ creative comment នៅលើវីដេអូរបស់យើងហើយសូមដាក់ credit ម្ចាស់ channelបច្ចុប្បន្នជាទៀត credit ម្ចាស់ channel គឺត្រូវតែ requirement តែខាតបាទអរគុណយល់ទាំងអស់គ្នាណាបាទអរគុណច្រើនហើយ channel បន្ទាប់គឺឈ្មោះថា street food in Siem Reap បាទ street food in Siem Reap គឺជាការបង្ហាញបែបម្ហូបខ្មែរដែលនៅបងប្អូននៅ Siem Reap បាទម្ហូបខ្មែរម្ហូបបរទេសមិនដឹងទេសំខាន់គឺបងប្អូនដែលរស់នៅខេត្ត Siem Reap គឺមជូរឬក៏សម្លបែបបងអ្នកស្រុក Siem Reap តែម្ដងបានឆាក្តាមឆាក្តៅអីក៏បែបសៀមរាបដែរគឺបងប្រុសនៅសៀមរាបផ្ទាល់អញ្ចឹងគឺបែបសៀមរាបហើយអូខេកុំភ្លេចណាបងប្អូននេះគ្រប់គ្រង channel ទាំងអស់គ្នា Street Food in Siem Reap ដើម្បីទទួលបាន subscribe ពីបងប្រុសផ្ទាល់បាទបងប្រុសនឹងត្រឡប់ subscribe បងប្អូនទាំងអស់នេះវិញឯ channel បន្ទាប់ទៀតគឺឈ្មោះថា My Village Nature and Life បាទ My Village Nature and Life គឺបង្ហាញពាក់ព័ន្ធនឹងជីវិតជីវភាពអ្នកស្រុកស្រែតែម្ដងបាទគឺការបង្ហាញពាក់ព័ន្ធនឹងធម្មជាតិការរកត្រីបាទបើសិនណាបើសិនជាបងព្យាយាមធ្វើវីដេអូនេះជារឿយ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 បាទคลิปខ្លះខ្លីคลิปខ្លះវែងយើងបង្ហាញពាក់ព័ន្ធនឹងជីវិតរស់នៅជីវភាពរស់នៅផ្ទាល់តើតាជីវិតបែបកសិករបែបជនបទវាមិនអញ្ចឹងបើសិនជាបងប្អូនអរគុណព្យាយាមផលិតរហូតមួយទឹកមួយមួយទឹកមួយមួយទឹកមួយព្យាយាមកុំឲ្យដាច់ថ្ងៃក្រោយ content នេះគឺនឹងទទួលបានការគ្រប់គ្រងមែនទែនបាទការគ្រប់គ្រងអាចបាន sponsor អាចបានបរទេសចូលមកទស្សនាបាទបងប្អូនខ្មែរយើងគាត់បើសិនជាមើលទៅជាភាពក៏ជាការលើកទឹកចិត្តមិនមែនយើងធ្វើតដាបតដូចហ្នឹងណាអត់ទេយើងធ្វើបែបធម្មជាតិបាទជីវិតរស់នៅបែបធម្មជាតិគឺជួនកាលយើងអាចទទួលបានការគ្រប់គ្រងជួយលើកទឹកចិត្តបន្ថែមពី sponsor ខាងក្រៅការលួចជួយលើកទឹកចិត្តបើសិនជាបងព្យាយាមផលិតនៅវីដេអូបែបនេះគឺបង្ហាញពាក់ព័ន្ធនឹងជីវិតជីវភាពបែបស្រុកស្រែបែបធម្មជាតិហើយណាមួយគឺយើងផ្លាស់ប្ដូរគេហៅថាអារម្មណ៍បាទទៅតាមជំនបត់អញ្ចឹងគឺមានទេសភាពមានការចាប់ត្រីការកំសាន្តអញ្ចឹងទៅលាយឡំគ្នាអញ្ចឹងធ្វើឲ្យអ្នកទស្សនាកាន់តែជក់ចិត្តអញ្ចឹង
បើសិនជាចូលមើលមួយម៉ោងដឹងតែមួយម៉ោងដាច់តែម្ដងបាទបើសិនជាបងព្យាយាមផលិតនៅវីដេអូឲ្យល្អបើស្អីជាមិនសូវចេះកាត់តប៉ុន្តែយើងត្រូវចេះស្កប់ស្កប់ស្កំគុំគ្នាអញ្ចឹងយើងនឹងទទួលបានអត្ថប្រយោជន៍នៅថ្ងៃអនាគតបាទអរគុណច្រើនសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងគាំទ្រទាំងអស់គ្នាហើយបងប្អូនដែលទទួលការប្រម៉ូសូមកុំភ្លេចជួយបងប្អូនយើងទាំងអស់គ្នាបាទអរគុណបាយបាយជួបគ្នានៅឱកាសក្រោយកុំភ្លេច click subscribe ចុច notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនៅ YouTube បាយ